អរលោកអ្នកនាងជាទីគោរពនៅថ្ងៃច័ន្ទដាក់សប្តាហ៍នេះមន្ត្រីជាន់ខ្ពស់មន្ត្រីបัญជាការណ៍ម្នាក់បានធ្វើការប៉ាន់ប្រមាណដូចខាងថាជនជាតិរុស្ស៊ីរហូតដល់ទៅ80000នាក់បានបាត់បង់ជីវិតនិងរបួសក្នុងសង្គ្រាមនៅអ៊ុយក្រែនដែលចាប់ផ្ដើមកាលពីចុងខែកុម្ភៈនេះគឺយោងតាមការចេញផ្សាយដោយសារព័ត៌មាន AP នៅថ្ងៃអង្គារទី9ខែសីហាឆ្នាំ2022 មន្ត្រីចាន់ខ្ពស់មន្ត្រីបញ្ជាការបានបានប្រមាណការពេលថ្ងៃចន្ទថាជនជាតិរុស្ស៊ីរហូតដល់80000នាក់ត្រូវបានសម្ຫຼັບឬរងរបួសនៅក្នុងប្រទេសអ៊ុយក្រែនចាប់តាំងពីសង្គ្រាមបានចាប់ផ្ដើមនៅចុងខែគំភៈនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន AP នៅថ្ងៃអင်္ဂါទី9ខែសីហាឆ្នាំ2022អនុរដ្ឋមន្ត្រីក្រសួងការបរទេសលោក Holin Kal បាននិយាយថាជនជាតិរុស្ស៊ីប្រហែលជាបានបាត់បង់ជីវិតចំនួន70000ឬ80000នាក់ ក្នុងរយៈពេលតែជាង6ខែកន្លងមកនេះលោកក៏បាននិយាយផងដែរថាកងកម្លាំងរុស្ស៊ីក៏បានបាត់បង់រថពាសដែក3ឬ4000ផងដែរ